កំពុងឈរលើឆាកអន្តរជាតិដេតស្រីនាតបារម្ភពីកម្ពុជាពេលនេះបានប្រើសម្លេងផ្សព្វផ្សាយឲ្យអន្តរជាតិបានឃើញពីការឈ្លានពានរបស់ថៃនៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2025នេះស្ថានភាពប្រទេសជាតិកំពុងធ្វើឲ្យមហាជនកម្ពុជាមានការព្រួយបារម្ភជាថ្មីក្រោយទាហានថៃបានបើកការវាយប្រហារមកលើកម្ពុជានៅតាមបណ្ដាព្រំដែនបណ្ដាលឲ្យកងទ័ពខ្មែរនិងជនស៊ីវិលរងរបួសនិងមានវីរៈកងទ័ពបាត់បង់ជីវិតពេលនេះដែរលើបណ្ដាញសង្គមមហាជនកម្ពុជាក៏ដូចជាអ្នកក្នុងសិល្បៈជាច្រើនកំពុងចែករំលែកនៅរូបភាពក៏ដូចជាវីដេអូសកម្មភាពផ្សេងៗដោយប្រើសម្លេងនិយាយប្រឆាំងនឹងអំពើឈ្លានពានវាយប្រហាររបស់ថៃមកលើកម្ពុជាដើម្បីផ្សព្វផ្សាយពីទង្វើដ៏ព្រៃផ្សៃរបស់ថៃទៅកាន់ពិភពលោកឲ្យបានឃើញជាមួយគ្នានោះងាកមើលលើ Facebook Page របស់បវរកញ្ញាដេតស្រីនាតដែលនាងកំពុងស្ថិតក្នុងការប្រកួតលើឆាកអន្តរជាតិមួយសាមនៅវៀតណាមនោះបានកំពុងបង្ហាញក្តីបារម្ភខ្លាំងពីកម្ពុជាដោយនាងបានបង្ហោះវីដេអូពីទស្សនវិជ្ជានៃកម្ពុជាកំពុងរងការវាយប្រហារដើម្បីប្រើជាសម្លេងជួយផ្សព្វផ្សាយឲ្យអន្តរជាតិបានឃើញពីទង្វើឈ្លានពានរបស់ថៃព្រមទាំងទាមទាររកយុត្តិធម៌និងសន្តិភាពសម្រាប់កម្ពុជាវិញផងដែរចាក៏សូមសរសើរទៅដល់ទឹកចិត្តរបស់ដេតស្រីនាតដែលបានបារម្ភពីកម្ពុជាចានៅពេលនេះនាងបានប្រើសម្លេងជួយផ្សព្វផ្សាយឲ្យអន្តរជាតិនឹងបានឃើញពីការឈ្លានពានរបស់ថៃចាដោយរូបនាងនឹងកំពុងតែឈរនៅលើឆាកអន្តរជាតិដែលឃើញថានៅក្នុងព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2025នេះស្ថានភាពនៃប្រទេសជាតិកំពុងតែធ្វើឲ្យមហាជនកម្ពុជានឹងមានការព្រួយបារម្ភជាថ្មីផងដែរចាក្រោយពីទាហានថៃនឹងបានបើកការវាយប្រហារមកលើកម្ពុជានៅតាមបណ្ដាព្រំដែនដែលបានបណ្ដាលឲ្យកងទ័ពខ្មែរយើងនិងជនស៊ីវិលបានរងរបួសនិងមានវីរៈកងទ័ពបាត់បង់ជីវិតដូចគ្នាផងដែរហើយពេលនេះដែរនៅលើបណ្ដាញសង្គមមហាជនកម្ពុជាក៏ដូចជាអ្នកនៅក្នុងសិល្បៈជាច្រើនកំពុងតែចែករំលែកនៅរូបភាពក៏ដូចជាវីដេអូពីសកម្មភាពផ្សេងៗជាដោយបានដោយប្រើសម្លេងនិយាយប្រឆាំងនឹងអំពើឈ្លានពានវាយប្រហាររបស់ថៃមកលើកម្ពុជាជាដើម្បីផ្សព្វផ្សាយពីទង្វើដ៏ព្រៃផ្សៃរបស់ថៃទៅកាន់ពិភពលោកឲ្យបានឃើញជាមួយគ្នានោះផងដែរងាកមកមើល Facebook Page ផ្លូវការរបស់បវរកញ្ញាដេតស្រីនាតឯនេះវិញដែលនាងកំពុងតែស្ថិតនៅក្នុងការប្រកួតនៅលើឆាកអន្តរជាតិនៅឯប្រទេសវៀតណាមឯណោះចានាងក៏បានបង្ហាញក្តីបារម្ភខ្លាំងពីកម្ពុជាចាដោយនាងនឹងបានបង្ហោះជាវីដេអូពីទស្សនវិជ្ជានៃកម្ពុជានឹងកំពុងតែរងការវាយប្រហារដើម្បីប្រើជាសម្លេងដើម្បីជួយផ្សព្វផ្សាយឲ្យអន្តរជាតិនឹងបានឃើញពីទង្វើឈ្លានពានរបស់ថៃព្រមទាំងទាមទាររកយុត្តិធម៌និងសន្តិភាពសម្រាប់កម្ពុជាវិញផងដែរ